ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូចំណេះដឹងមតិយោបល់ចំណុចទី2ដែលផលិតដោយក្រុមការងារវ៉ាវរឿងយើងខ្ញុំនៅក្នុងវីដេអូមួយនេះខ្ញុំនឹងផ្ដល់ជូនអំពីការស្វែងយល់អំពីករណីមួយអំពីការធ្វើរោគវិនិច្ឆ័យនិងការកំណត់ទិសដៅសម្រាប់ការព្យាបាលជំងឺឈឺក្បាលអ្នកជំងឺម្នាក់ភេទប្រុសដែលមានអាយុ35ឆ្នាំកំពុងតែមានរោគសញ្ញាឈឺក្បាលកម្រិតខ្លាំងខ្លាដែលតែងតែកើតឡើងស្ទើររាល់ថ្ងៃក្រោយពីការជុំពីគ្រូជំងឺវិជ្ជបញ្ជាសម្រាប់អ្នកជំងឺខាងលើនេះរួមមានអោសត Lomerizin ដែលជាអោសត ដែលមានប្រសិទ្ធភាពបង្កើនការកាត់ឡើងនៃអង្ការៈឈឺក្បាលប្រកាំងក៏ដូចជាអោសត Sodium Valproate និងអោសត Amitriptyline ដែលជាអោសត ដែលមានប្រសិទ្ធភាពបង្កើនការកាត់ឡើងនៃអង្ការៈឈឺក្បាលប្រកាំងផងដែរក៏ប៉ុន្តែតាមរយៈដំណើរការផ្សេងៗពីគ្នាក្រៅពីនេះនៅមានអោសត Somapristan នៅក្នុងទម្រង់ជាថ្នាំបាញ់នៅក្នុងច្រមុះដែលជាឱសថដែលមានប្រសិទ្ធភាពបំបាត់អាការៈឈឺក្បាលប្រកាំងសម្រាប់ប្រើនៅពេលដែលអាការៈឈឺក្បាលរើឡើងម្ដងនិងឱសថដែលមានសារធាតុសកម្មជាសូម៉ាព្រីបតង់ដដែលនោះក៏ប៉ុន្តែវាស្ថិតនៅក្នុងទម្រង់ជាថ្នាំចាក់ក្រោមស្បែកសម្រាប់ប្រើនៅពេលដែលអាការៈឈឺក្បាលមានលក្ខណៈខ្លាំងខ្លាឡើងក្រោយពីនិតវិជ្ជបញ្ជាដែលរួមមានវត្តមាននៃឱសថជាច្រើនដែលប្រើនៅក្នុងការបង្ការក៏ដូចជាការបំបាត់អាការៈឈឺក្បាលប្រកាំងអសតការីស្ទើរតែប្រកាសនៅក្នុងចិត្តថារោគវិនិច្ឆ័យសម្រាប់អ្នកជំងឺខាងលើនេះគឺជំងឺឈឺក្បាលប្រកាំងដែលហៅជាភាសាអង់គ្លេសថា migraine ក៏ប៉ុន្តែនៅពេលដែលអសតការីបានសាកសួរអំពីស្ថានភាពរោគសញ្ញារបស់អ្នកជំងឺដោយផ្ទាល់នោះអសតការីបានសម្គាល់ឃើញថាអាការៈមួយចំនួនរបស់អ្នកជំងឺគឺមានលក្ខណៈខុសគ្នាពីរោគសញ្ញាទូទៅនៃជំងឺឈឺក្បាលប្រកាំងតើអ្វីជារោគវិនិច្ឆ័យពិតប្រាកដសម្រាប់អ្នកជំងឺខាងលើជាដំបូងយើងនឹងរំលឹកឡើងវិញខ្លះៗអំពីប្រភេទនៃរោគសញ្ញាឈឺក្បាលពីវីដេអូមុនៗយើងខ្ញុំបានដឹងហើយថាជំងឺឈឺក្បាលគឺត្រូវបានបែងចែកជា3ប្រភេទរួមមានជំងឺឈឺក្បាលដោយសារតែភាពតានតឹងឬក៏ហៅថា pension headache ជំងឺឈឺក្បាលប្រកាំងឬហៅថា migraine និងជំងឺនៃបណ្ដុំរោគសញ្ញាឈឺក្បាលលក្ខណៈខួបដែលហៅជាភាសាអង់គ្លេសថា cluster headache ជំងឺឈឺក្បាលនីមួយៗកើតឡើងតាមរយៈដំណើរការខុសប្លែកពីគ្នានិងបង្ហាញជារោគសញ្ញាក៏ដូចជាចំណុចឈឺចាប់ដែលមានលក្ខណៈពិសេសរៀងៗខ្លួននៅក្នុងចំណោមនោះផងដែរជំងឺនៃបណ្ដុំរោគសញ្ញាឈឺក្បាលលក្ខណៈខួបឬក៏ហៅថា cluster headacheគឺជាជំងឺដែលពិបាកនៅក្នុងការគ្រប់គ្រងជាងជំងឺឈឺក្បាលប្រភេទផ្សេងៗទៀតពីព្រោះដំណើរការកាត់ឡើងនៃជំងឺមួយនេះมันទាន់ត្រូវបានរកឃើញច្បាស់លាស់នៅឡើយនោះទេទ្រឹស្ដីជាច្រើនដែលបានលើកឡើងអំពីមូលហេតុដែលបង្កជាអាការៈឈឺក្បាលខ្លាំងក្លានៅក្នុងជំងឺ cluster headache រួមមានដូចជាទ្រឹស្ដីអំពីការរលាកនិងបណ្ដុំសរសៃឈាម cavernous sinus ដែលមានទីតាំងស្ថិតនៅខាងក្រោយសរីរាង្គភ្នែកទ្រឹស្ដីអំពីអាការៈឈឺចាំដែលកើតឡើងដោយសារតែការរីកធំនៃសរសៃឈាមដែលធ្វើឲ្យសង្កត់ទៅលើ sphygmomanometer ដែលជាសរសៃប្រសាទដ៏សំខាន់នៅក្នុងផ្នែកក្បាលក្រៅពីនេះទៀតនៅមានទ្រឹស្ដីដែលលើកឡើងអំពីភាពខុសប្រក្រតីនៃនាឡិកាជីវសាស្ត្រនៅក្នុងរាងកាយនិងអំពីអរម៉ូនបរោះជាដើមឡើយបណ្ដុំរោគសញ្ញាឈឺក្បាលលក្ខណៈខួបឬក៏ហៅថា cluster headacheមានលក្ខណៈពិសេសខុសពីជំងឺឈឺក្បាលប្រភេទផ្សេងៗទៀតដោយសារតែអាការៈឈឺក្បាលនៅក្នុងជំងឺនេះចាប់ផ្ដើមឡើងពីផ្នែកខាងក្នុងនៃផ្នែកម្ខាងដែលអាចជាខាងស្ដាំឬក៏ខាងឆ្វេងហើយអាការៈឈឺក្បាលនឹងកើនឡើងខ្លាំងក្លាយ៉ាងឆាប់រហ័សផងដែរស្របពេលនឹងរោគសញ្ញាផ្សេងៗទៀតដូចជា
ភ្នែកក្រហមហូរទឹកភ្នែកហើមត្របកភ្នែកឬក៏ហើមផ្ទៃមុខទាំងមូលហូរសំបោរតឹងច្រមុះបែកញើសជាដាំឡាក់ដោយភាគច្រើនគឺជារោគសញ្ញានៃការបញ្ចេញសារធាតុរាវពីក្នុងរាងកាយដោយសារសកម្មភាពរបស់ប្រព័ន្ធប្រសាទប៉ារ៉ាស៊ីមផាតេតិកមានន័យថារោគសញ្ញាទាំងអស់នេះនឹងកើតឡើងស្របពេលគ្នាបង្កើតបានទៅជាបណ្ដុំនៃរោគសញ្ញាហើយបណ្ដុំនៃរោគសញ្ញាទាំងអស់នោះនឹងកើតឡើងជាលក្ខណៈខូបគឺថាអ្នកជំងឺនឹងឆ្លងកាត់រយៈពេលមួយដែលកើតឡើងបណ្ដុំរោគសញ្ញាជាក្បាលស្ទើរតែរៀងរាល់ថ្ងៃរយៈពេលប្រមាណ1ទៅ2ខែក៏ប៉ុន្តែបន្ទាប់ពីនោះអ្នកជំងឺក៏នឹងឈានចូលដល់រយៈពេលមួយទៀតដែលគ្មានអាការៈណាមួយកើតឡើងទាន់តែសោះដោយនោះគឺមានរយៈពេលប្រមាណ6ខែទៅ2ឆ្នាំដែលធ្វើឲ្យអ្នកជំងឺគិតស្មានថាបានជាសះស្បើយពីជំងឺឈឺក្បាលទាំងនោះហើយក៏ប៉ុន្តែខូបនៃការកើតមានបណ្ដុំរោគសញ្ញាឈឺក្បាលនឹងរើឡើងម្ដងហើយម្ដងទៀតដោយនៅក្នុងកំឡុងពេលនោះអ្នកជំងឺអាចនឹងពិបាកនៅក្នុងការទ្រាំទ្រនឹងអាការៈឈឺក្បាលដែលកើតឡើងម្ដងទៅច្រើនដងក្នុងមួយថ្ងៃហើយស្ទើរតែរៀងរាល់ថ្ងៃអាការៈឈឺក្បាលនៃជំងឺ Cluster Handy ដែលកើតឡើងម្ដងជាទូទៅគឺមានរយៈពេលពី15នាទីទៅ3ម៉ោងឯណោះហើយគេតែងតែសង្កេតឃើញថាអាការៈឈឺក្បាលងាយនឹងកើតមានឡើងនៅចន្លោះពេលយប់និងពេលព្រឹកព្រលឹមជាពិសេសគឺនៅ1ទៅ2ម៉ោងបន្ទាប់ពីអ្នកជំងឺចាប់ផ្ដើមគេងលក់អាការៈឈឺចាប់នៅផ្នែកខាងក្នុងនៃភ្នែកម្ខាងគឺជារោគសញ្ញាច្បាស់លាស់មួយនៅក្នុងជំងឺ Cluster Headache ក៏ប៉ុន្តែអាការៈឈឺចាប់ទាំងនោះអាចរាលដាលទៅកាន់ផ្នែកផ្សេងទៀតនៃរាងកាយដូចជាធ្មេញនិងផ្នែកកជាដើមដែលជាកត្តាដែលធ្វើឲ្យអ្នកជំងឺងាយនៅក្នុងការយល់ច្រឡំថាខ្លួនកំពុងតែមានជំងឺតាក់ទងនឹងសរីរាង្គទាំងអស់នោះម្យ៉ាងវិញទៀតជាទូទៅជំងឺ Cluster Headache ត្រូវបានឲ្យនិយមន័យថាមានទំនាក់ទំនងនឹងអរម៉ូនបរោះហើយនឹងងាយកើតឡើងចំពោះបរោះវ័យ20ទៅ40ឆ្នាំក៏ប៉ុន្តែទ្រឹស្ដីមួយនោះมันត្រូវបានបញ្ជាក់ច្បាស់លាស់នៅឡើយនោះទេដូច្នេះនោះក៏អាចជាចំណុចដែលងាយត្រូវបានមើលរំលងនៅក្នុងការធ្វើរោគវិនិច្ឆ័យផងដែរនៅពេលដែលជំងឺនេះកើតឡើងចំពោះស្ត្រីជាទូទៅការព្យាបាលជំងឺ Cluster Headache រួមមាន3ចំណុចសំខាន់ចំណុចទី1គឺការប្រាស់ឱសថបំបត្តិអាការៈឈឺក្បាលដែលកំពុងតែមានសភាពខ្លាំងក្លាទី2គឺការប្រាស់ឱសថបង្ការការរើឡើងនៃអាការៈទី3គឺការអនុវត្តរបស់អ្នកជំងឺនៅក្នុងការជៀសវាងកត្តាភ្ញួយឲ្យកើតមានអាការៈឈឺក្បាលមានដូចជាគ្រឿងស្រវឹងនិងបារីជាដើមឡាក់នៅក្នុងនោះផងដែរឱសថដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការបំបត្តិអាការៈឈឺក្បាលនៅក្នុងជំងឺ Cluster Headache គឺឱសថក្រុមត្រីបតង់ដែលជាឱសថប្រើនៅក្នុងការព្យាបាលជំងឺឈឺក្បាលប្រកាំងផងដែរដោយឱសថក្រុមត្រីបតង់ដែលត្រូវបានជ្រើសរើសប្រើជាញឹកញាប់ជាងគេគឺឱសថសូម៉ាត្រីបតង់នៅក្នុងទម្រង់ជាថ្នាំបាញ់នៅក្នុងច្រមុះឬក៏ក្នុងទម្រង់ថ្នាំចាក់ក្រោមស្បែកព្រោះក្នុងទម្រង់មួយនេះទើបសារធាតុឱសថអាចជ្រាបចូលទៅក្នុងប្រព័ន្ធឈាមនៃខួរក្បាលបានយ៉ាងឆាប់រហ័សដោយមិនចាំបាច់ត្រូវឆ្លងកាត់ប្រព័ន្ធរំលាយអាហារម្យ៉ាងវិញទៀតនៅក្នុងការគ្រប់គ្រងជំងឺឈឺក្បាលប្រភេទ Cluster Headache គឺมันអាចខ្វះវត្តមាននៃឱសថបង្ការការរើឡើងនៃអាការៈបាននោះទេព្រោះថាបើទោះជាឱសថក្រុមព្រីបតង់មានប្រសិទ្ធភាពបំបត្តិអាការៈឈឺក្បាលបានភ្លាមៗក៏ប៉ុន្តែប្រសិទ្ធភាពនៃឱសថទាំងអស់នេះគឺมันអាចបន្តរយៈពេលវែងបាននោះទេឱសថដែលត្រូវបានប្រើនៅក្នុងការបង្ការការរើឡើងនៃអាការៈឈឺក្បាលនៅក្នុងជំងឺ Cluster Headache
រួមមានដូចជាឱសថលូមេរីស៊ីនឱសថវេរ៉ាផាមីលឱសថផ្លេមីសឡុនឱសថលីស៊ីមខាបូណេឱសថសូដៀមវ៉ាល់ប្រូអេតនិងឱសថអាមេនីត្រីពីលីនជាដើមឡើយនៅក្នុងចំណោមឱសថទាំងអស់នេះមានឱសថមួយចំនួនក៏ត្រូវបានប្រើប្រាស់នៅក្នុងការបង្ការការកាត់ឡើងនៃអាការៈជំងឺក្បាលប្រកាំងផងដែរក៏ប៉ុន្តែចំណុចដែលខុសគ្នានោះគឺជាទូទៅការគ្រប់គ្រងជំងឺជើងក្បាលប្រភេទ cluster headache ក៏ត្រូវបានការការប្រាឱសថបង្ការដែលមានសកម្មភាពច្រើនប្រភេទស្របពេលគ្នាពីព្រោះដំណើរការកាត់ឡើងនៃជំងឺមួយនេះមានលក្ខណៈស្មុគស្មាញជាងជំងឺជើងក្បាលប្រកាំងឧទាហរណ៍ដូចនៅក្នុងវេជ្ជបញ្ជាសម្រាប់អ្នកជំងឺខាងលើគឺរួមមានឱសថលូមេរីស៊ីនដែលមានសកម្មភាពរក្សាលំនឹងនៃសរសៃឈាមនៅក្នុងខួរក្បាលមិនឲ្យងាយប្រែប្រួលជាការរួមតូចឬក៏រីកធំឱសថសូដៀមវ៉ាល់ប្រូអេតដែលនឹងកាត់បន្ថយសកម្មភាពនៃសរសៃប្រសាទកណ្ដាលនិងឱសថអាមេត្រីបតេលីនដែលនឹងកាត់បន្ថយសកម្មភាពនៃសរសៃប្រសាទត្រៃយ៉ាមេតូណឺដូច្នេះចម្លើយចំពោះចម្ងល់របស់ឱសថការីនៅក្នុងករណីមួយនេះដែលបានសួរថាតើអ្វីជារោគវិនិច្ឆ័យពិតប្រាកដសម្រាប់អ្នកជំងឺខាងលើចម្លើយនោះគឺរោគវិនិច្ឆ័យរបស់វេជ្ជបណ្ឌិតសម្រាប់អ្នកជំងឺខាងលើគឺបណ្ដុំរោគសញ្ញាជើងក្បាលលក្ខណៈខួបឬក៏ហៅថា cluster headache ដែលការព្យាបាលគឺត្រូវប្រើប្រាស់ឱសថក្រុមព្រីបតង់និងឱសថបង្ការការកើតមានអាការៈមួយចំនួនដូចនៅក្នុងការព្យាបាលជំងឺជើងក្បាលប្រកាំងផងដែរក៏ប៉ុន្តែចំពោះឱសថក្រុមព្រីបតង់វេជ្ជបណ្ឌិតបានជ្រើសរើសឱសថនៅក្នុងទម្រង់ជាថ្នាំបាញ់ក្នុងច្រមុះនិងថ្នាំចាក់ក្រោមស្បែកដើម្បីទទួលបានប្រសិទ្ធភាពបំបាត់អាការៈជើងក្បាលឆាប់រហ័សរួមទាំងជាមួយនឹងការប្រើប្រាស់ឱសថបង្ការការរើឡើងនៃអាការៈជាច្រើនប្រភេទស្របពេលគ្នាដើម្បីកាត់បន្ថយភាពញឹកញាប់នៃរោគសញ្ញាជើងក្បាលរហូតដល់ពេលដែលអ្នកជំងឺបានឆ្លងផុតរយៈពេលមានអាការៈនៃជំងឺ cluster headache នេះម្យ៉ាងវិញទៀតចំណុចដែលឱសថការីត្រូវពន្យល់តាក់ទងទៅនឹងការប្រាឱសថក្រុមព្រីបតង់ក្នុងទម្រង់ជាថ្នាំបាញ់ក្នុងច្រមុះនេះគឺអ្នកជំងឺគួរតែប្រាឱសថមួយនេះបាញ់ទៅក្នុងច្រមុះនៅខាងដែលមិនកំពុងតែកើតមានអាការៈពីព្រោះរោគសញ្ញានៅភ្នែកនិងច្រមុះនៃជំងឺ cluster headache ជាទូទៅគឺកើតឡើងនៅផ្នែកម្ខាងនៃក្បាលហើយទីនោះគឺកំពុងតែមានការហើមនិងការរលាកដែលអាចជាការរលាករារាំងដល់ការស្រូបសារធាតុឱសថចូលទៅកាន់ប្រព័ន្ធឈាមសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណជាកាដូជូនទៅកាន់បងប្អូនសម្រាប់បងប្អូនដែលចង់ខ្លាយជាដៃគូផ្នែកលក់ជាមួយនឹងក្រុមការងារវ៉ាវយើងខ្ញុំបងប្អូនអាចតាក់ទងមកកាន់លេខទូរស័ព្ទ012 906 7000សូមបញ្ជាក់ជូនបងប្អូនបន្តិចសម្រាប់បងប្អូនទាំងអស់គ្នាដែលតែងតែសាកសួរថាតើធ្វើយ៉ាងណាទៅទៅខ្លាយជាដៃគូផ្នែកលក់ជាមួយនឹងក្រុមការងារវ៉ាវយើងខ្ញុំហើយផលិតផលក្រុមការងារវ៉ាវនាំចូលមកពីប្រទេសណាហើយគុណភាពយ៉ាងម៉េចដែរហើយមានការទទួលស្គាល់ពីក្រសួងដែលពាក់ព័ន្ធដែរទេសូមបញ្ជាក់ជូនបងប្អូនថាក្រុមការងារវ៉ាវយើងខ្ញុំបានសហការជាមួយនឹងក្រុមហ៊ុននៅកម្ពុជាយើងដែលមានឈ្មោះថា Eligo ក្រុមហ៊ុន Eligo មានទីតាំងនៅបរិយាពេញហួតបឹងស្នោបាទនៅគម្រោង7បងប្អូនហើយក្រុមហ៊ុន Eligo បាននាំមកនៅជាមួយនឹងផលិតផលស្តង់ដារសហរដ្ឋអាមេរិកដែលមាន2ប្រភេទសំខាន់ក្នុងពេលបច្ចុប្បន្នគឺប្រភេទ skin care និងប្រភេទ supplement ដូច្នេះសម្រាប់បងប្អូនជាបរិសុទ្ធឬក៏ជាស្ត្រីដែលចង់ខ្លាយជាដៃគូផ្នែកលក់ដែលមិនចាំបាច់កាត់ស្តុក
មានន័យថាលោកអ្នកមិនចាំបាច់ប្រើដើមទុនកាត់យកផលិតផលទៅទុកក្នុងតូបក្នុងទូតាំងឬក៏ធ្វើទីផ្សារដោយខ្លួនឯងនោះទេដោយគ្រាន់តែលោកអ្នកចូលខ្លួនមកហើយមកសិក្សារៀនសូត្រមើលថាតើទម្រង់ឬក៏ system ក្នុងការលក់យ៉ាងណាបងប្អូនអាចសាកសួរព័ត៌មានបន្ថែមបានចំណេះដឹងដែលក្រុមការងារយើងខ្ញុំផ្ដល់ជូនទៅកាន់លោកអ្នកមានចំណេះជំនាញជាច្រើនទម្រង់ជាពិសេសគឺសម្រាប់ការបើកផេក book page កាត់តរូបភាពកាត់តវីដេអូជាមួយនឹងការរបៀបបង្កើត content ផ្សេងៗបាទការរៀបចំផលិតមាតិកាដើម្បីផុសនៅក្នុង social ពីព្រោះយើងសំខាន់គឺ focus ទៅលើ online បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនមានមុខរបរអាជីវកម្មផ្សេងផ្សេងឬក៏បងប្អូនធ្វើការនៅប្រកបមុខរបរអាជីវកម្មធម្មតាហើយមិនចាំបាច់ត្រូវថាចំណាយការងារពេលវេលាមកធ្វើការងារទាំងអស់នេះទេគ្រាន់តែលោកអ្នកឆ្លៀតពេលវេលាទំនេរឬក៏ឆ្លៀតពេលវេលាដែលបងប្អូនអាចឆ្លៀតបានពីមុខរបររបស់បងប្អូនមកចូលរួមហើយសូមបញ្ជាក់បងប្អូនបន្តិចថាចូលមកភ្លាមមិនមែនមកដល់លក់យកហ្មងទេបងប្អូនគឺវាមានស្តាប់មកគេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែរចង់ខ្លាយជាដៃគូផ្នែកលក់ហើយក៏ចង់ដឹងអាចតាក់ទងមកកាន់លេខ Telegram របស់ក្រុមការងារវ៉ាវយើងខ្ញុំបាន012 906 700ជាលេខ Telegram ឲ្យភ្ជាប់ដើម្បីតាក់ទងសាកសួរព័ត៌មានលម្អិតអរគុណបងប្អូនដែលតែងតែគាំទ្រតែងតែលើកទឹកចិត្តហើយក៏តែងតែផ្ដល់ទំនុកចិត្តទៅតាក់ទងមកកាន់ក្រុមការងារវ៉ាវយើងខ្ញុំជួបគ្នានៅវីដេអូក្រោយនៅក្នុង Channel សុខភាពនេះផងដែរជម្រាបលា